បាទ hello សួស្តីអ្នកនរវិញនេះគឺថាមករើសឡានឬអិចនេះបតិកទីខ្ទេចខ្ទីអស់ហើយអ្នកនរគ្នាអូខេឥឡូវយើងមកមើលអិចយើងអ្នកនរគ្នាអានេះអិចបាក់ផ្លែចោកបាត់ហើយបាត់បាត់ហើយផ្លែចោកមីឡានអ្នកគ្នាមីឡានដឹកដីបាត់បាត់ត្រង់បាត់ហើយនេះសាឡានតិចតិចអស់ហើយអូខេនេះមួយទៀតអានេះសាឡាគ្រឿងលើទេកងឯងច្បាស់អស់តិចអស់ហើយបាទតែចូលនេះសាគ្រឿងតិចអស់ហើយណាគ្រឿងអស់ឲ្យលេងបន្តអស់ឲ្យលេងបាត់ហើយនេះបាទឡើងក្បាលឡានដឹកដីនៅគ្នាទីឲ្យបានអើហើយមកមកទៀតទៀតនោះតែម្ដងបាទនេះអានេះស្អីគេអានេះត្រង់ពាក់ពីលើវាណា
ទៀតកង់ឡានអូខេអ្នកនាងចឹងវីដេអូយើងគឺអាចឡើងមានឡានទេអ្នកនាងខ្លិចអស់ហើយអត់មានលុយទិញឡានថ្មីទេបាទគលិចឡាយ Subscribe ម្នាក់មួយផងអូខេបាយបាយ